ប្រធានរដ្ឋាភិបាលចក្រភពជាទីគោរពយើងមកចាប់អរម្មិស័យកីឡានៅកម្ពុជាយើងវិញចានៅពេលនេះក្រុមហ៊ុនជប៉ុនធំធំចំនួន2ច្បានចូលរួមខ្លួនដើម្បីអភិវឌ្ឍកីឡាបេស្បលនៅកម្ពុជាយើងក្រុមហ៊ុនជប៉ុនចំនួន2គឺក្រុមហ៊ុន Oselectric Cambodia Co Ltd និងក្រុមហ៊ុន CJIC Group បានមកចាប់ដៃគូជាមួយសហព័ន្ធកីឡាបេស្បលកម្ពុជា ដើម្បីរួមចំណែកក្នុងការជួយអភិវឌ្ឍសហព័ន្ធពុនលឿនជាន្តើរកាប្រកួតប្រជែងដោយសក្តានុពលនៅលើឆាកអន្តរជាតិគណៈសហការរួមគ្នាភៀបជាដៃគូនេះបានចោះអនុសាសនាយកយល់គ្នាការពីថ្ងៃទី27ខែមីនាឆ្នាំ2023នៅសាលប្រជុំអក្កនយុកដ្ឋានក្នុងពាក់ហូកេឡានឋានជាតិក្រុមវត្តមានលោកឆែមតារាប្រធានសហព័ន្ធកីឡាเบសបលនិងលោក AG ហត្តណូប្រធានក្រុមហ៊ុន Asylum Cambodia Co Ltd លោកលោកតាកាស៊ីម៉ាស៊ុយូស៊ីប្រធានក្រុមហ៊ុន CJIC Group លោកឆែមតារាប្រធានសហព័ន្ធកីឡាเบសបอลកម្ពុជាបានបញ្ជាក់ថាអនុស្សរណៈយោគយល់គ្នានេះបានផ្ដោតសំខាន់ក្នុងភាពជាដៃគូដើម្បីរួមចំណេញជួយចម្រាញ់ធ្វើយ៉ាងណាឲ្យវិស័យកីឡាเบសបอลនៅកម្ពុជាមានការអភិវឌ្ឍឬចម្រើននិងក្លាយជាកីឡាប្រភេទសក្តានុពលសម្រាប់ការប្រកួតប្រជែងនៅលើឆាកអន្តរជាតិនៅពេលខាងមុខ ជាមួយគ្នានេះដែរអនុសាសនានេះក៏បានបញ្ជាក់អំពីការតែងតាំងប្រធានក្រុមហ៊ុនទាំងពីរខាងលើមានលោក Eichi <laughs> Hatano ជាទូតសុឆន្ទៈរបស់សហព័ន្ធកីឡាបេស្บอลកម្ពុជាប្រចាំប្រទេសជប៉ុនមានន័យថាលោកមានតួនាទីនិងជាដំណាងឲ្យសហព័ន្ធជាអ្នកស្វែងរកការឧបត្ថម្ភគ្រប់គ្រងទាំងថ្វិកានិងសម្ភារៈពីប្រទេសជប៉ុនផ្ដល់មកកាន់សហព័ន្ធនៅកម្ពុជាសម្រាប់ការអភិវឌ្ឍ រីអេឡុកតាកាស៊ី마 සු យូស៊ីជាគ្រូបង្រឹកទទួលតួបន្តុកបង្រៀនក្រមចម្រើសជាតិកម្ពុជានិងជាអ្នកសម្រាប់ស្រាវជ្រាវបច្ចេកទេសពីប្រទេសជប៉ុនមកជួយដល់កម្ពុជាដើម្បីជួយឲ្យជ្រើសជាតិទទួលបានបច្ចេកទេសល្អក្នុងការប្រកួតប្រជែងអ្វីដែលយើងបានជជែកនឹងវិភាសាគ្នាទៅតាមការជួបគ្នាពីរដងមុននឹងយើងបានចុះអនុសាសនានេះខាងក្រុមហ៊ុនរបស់ខាងក្រុមហ៊ុនជប៉ុនរបស់លោក តាកាស៊ីហើយនឹងលោកអឺហតណូបានបដិញ្ញាចិត្តនឹងក្នុងការធ្វើយ៉ាងណាពំរំនាំនឹងសัมពរយ៍ហើយនឹងជាយាមរកជំនួយអឺជាសัมពរយ៍នឹងជាធាវីការដើម្បីត្រូលត្រង់សហព័ន្ធយើងពិប្រូកីឡាកររបស់យើងត្រូវការវឹកហាត់ឬការចំណាយច្រើនដូច្នេះយើងត្រូវការអអ្វីទាំងអស់ហ្នឹងសម្រាប់គុតកងទៅដល់សហព័ន្ធរបស់យើងដូច្នេះការបដិញ្ញាចិត្តពីខាងលោកតាំងពីដែលជាតំណាង របស់ក្រុមហ៊ុនគឺបដិញ្ញត្តិចិត្តថាសัมពារៈបច្ចេកទេសសំខាន់លំផុតខាងក្រុមហ៊ុននឹងព្យាយាមយ៉ាងណាសម្របសម្រួលខាងបច្ចេកទេសពីខាងប្រទេសជប៉ុនសម្របសម្រួលនិងធ្វើការជាមួយប្រទេសជប៉ុនដើម្បីឲ្យឲ្យសហព័នរបស់យើងនេះទទួលបានបច្ចេកទេសល្អនៅក្នុងការ}|^ក្នុងការប្រកួតនៅក្នុងអាស៊ីរបស់យើងលោកអ៊ីឈីហាតូដែលត្រូវបានត任តាំងជាទូតសុខសន្តិភាពរបស់សហព័នប្រចាំប្រទេសជប៉ុនបានមានប្រសាសន៍ដូចថា កតាដែលលោកបានចូលខ្លួនមកជួយក្នុងសហព័ន្ធកីឡាបាល់បោះកម្ពុជាដោយសារលោកបានរស់នៅក្នុងប្រទេសកម្ពុជាហើយលោកក៏ជាអតីតកីឡាករតាំងពីលោកនៅជាសិស្សមកម្លេះដូច្នេះប្រទេសកម្ពុជាប្រៀបដូចជាប្រទេសរបស់លោកផងដែរលោកនិងខិតខំជួយក្នុងការវិវត្តវិស័យកីឡាមួយនេះនៅកម្ពុជាឲ្យកាន់តែរីចចម្រើនដែលលោកនិងខិតខំគៀងគងនាំយកសម្ភារៈនិងគ្រូបង្វឹកល្អៗពីប្រទេសជប៉ុនមកជួយបង្រៀនដល់កុមារនៅកម្ពុជា សូមបញ្ជាក់ថាអនុស្សរណៈយោគយល់គ្នាក្នុងភាពជាដៃគូនេះរវាងក្រុមហ៊ុនរបស់ជប៉ុនជាមួយสหព័ន្ធកីឡាបេស្บอลបានធ្វើឡើងក្នុងទិសដៅចូលរួមអភិវឌ្ឍកីឡាបេស្บอลនៅកម្ពុជាឲ្យមានការរីចចម្រើននិងមានសក្តានុពលក្នុងតំបន់អាស៊ីនៅពេលខាងមុខស្របពេលដែលប្រទេសជប៉ុនเติบតៃឈ្នះពីនជើងឯកបេស្บอลពិភពលោកដោយយកឈ្នះក្រុមសារ៉ាត់អាមេរិកកាលពីសប្តាហ៍មុននេះ អកូនតាមរទាស់ជំនចិត្តគ្រប់ទាំងជំនចិត្តមេត្រីពីកម្មវិធីសំពេសម្រាប់បន្តិចសិនជួបគ្នានៅវេក្រជាបន្ត